យើងបង្កើតកម្មវិធី Coding Cat នេះឡើងដោយសារកម្មវិធីសម្រាប់បណ្ដុះបណ្ដាលក្មេងៗផ្នែកខាងវិស័យបច្ចេកវិទ្យាជាពិសេសសម្រាប់សិស្សថ្នាក់កម្រិតវិទ្យាល័យឬក៏ថ្នាក់ក្រមវិទ្យាល័យហ្នឹងគឺអត់សូវមានប្រហែលទេនៅស្រុកខ្មែរយើងហ្នឹងអញ្ចឹងយើងចង់បង្កើតវគ្គសិក្សាដែលជួយជំរុញឲ្យសិស្សហ្នឹងគាត់អាចបង្កើនសក្តានុពលរបស់ខ្លួនឯងដើម្បីគាត់ដឹងពីចំណុចខ្លាំងរបស់ខ្លួនដើម្បីគាត់ដឹងថាទៅមុខទៀតគាត់អាចធ្វើឲ្យបានខ្លះកម្មវិធី Coding Cat ដែលយើងបង្កើតនេះគឺជាកម្មវិធីគ្រឹះដំបូងតកតងជាមួយនឹងការរៀន block based coding អញ្ចឹងសិស្សសានុសិស្សដែលយើងបណ្ដុះបណ្ដាលហ្នឹងគាត់ដូចខ្ញុំជម្រាបប្រាប់នៅក្នុងបទបង្ហាញអញ្ចឹងគាត់មាន100នាក់ហើយប្រហែលជា 80% ហ្នឹងគាត់មកពីសាលារដ្ឋយ៉ាងធម្មតាសាលាវិទ្យាល័យរដ្ឋហ្នឹងហើយប្រហែលជា 30-40% គាត់បានប្រើប្រាស់កុំព្យូទ័រពីមុននេះអញ្ចឹងយើងគិតថាបើសិនយើងចាប់ផ្ដើមវាស់វែងពីអ្នកដែលអត់ទាន់ចេះប្រើប្រាស់កុំព្យូទ័រដើម្បីវេជាពាក្យទៅសេជាអត្ថបទយ៉ាងណាមួយនោះរហូតដល់មានគំនិតហើយនឹងមានសមត្ថភាពធ្វើជា game ឬក៏ធ្វើជា animation អីមួយក្នុងរយៈពេលទៅ16ម៉ោងយើងគិតថាគាត់អាចជោគជ័យបានច្រើនយើងប្រើប្រាស់កម្មវិធី Scratch ដែលជា open source software ពី MIT ស្ថាប័នសាលាមួយនៅសហរដ្ឋអាមេរិកឈ្មោះថា Massachusetts Institute of Technology គាត់បង្កើតកម្មវិធីនឹងឡើងអញ្ចឹងយើងយកកម្មវិធីនឹងដើម្បីឲ្យកូនសិស្សគាត់ប្រើកម្មវិធីនេះជាកម្មវិធីសម្រាប់សិស្សអាយុពី15ទៅ18ឆ្នាំប៉ុន្តែសិស្សខ្លះគាត់ក្មេងជាងនឹងទៀតគាត់ប្រហែលជា12 13ឆ្នាំនោះអញ្ចឹងពួកគាត់មិនមែនគាត់រៀនឲ្យដើម្បីការទៅជាវិស្វករខាង program ឬក៏វិស្វករខាង code អីទេមែនទេគាត់អត់មានខ្លាយជា software engineer អីទេតែគាត់រៀនដោយសារគាត់មានចំណាប់អារម្មណ៍ទៅលើខាងបច្ចេកវិទ្យាណាហើយគាត់ចង់ដឹងថាគាត់មានសមត្ថភាពអាចធ្វើ game ឬក៏ធ្វើ animation អីបានអត់នេះគឺជាការធ្វើតេស្តលើកដំបូងចំពោះគម្រោង Coding Cat នេះទាំងស្ថាប័នរបស់យើងនៅ Rentry និងដៃគូរបស់យើង Saturday Kids នៅសិង្ហបុរីហ្នឹងយើងមានគំនិតចង់បន្តកម្មវិធីនេះទៅមុខទៀតប៉ុន្តែយើងកំពុងសិក្សាថាទៅមុខទៀតយើងធ្វើយ៉ាងម៉េចយើងបង្កើតកម្មវិធីសម្រាប់សិស្សអាយុពី15ទៅ18ឆ្នាំដែរឬក៏យើងបង្កើតកម្មវិធីសម្រាប់សិស្សដែលក្មេងជាងនឹងបន្តិចហើយបើសិនជាយើងបន្តទៅមុខទៀតយើងត្រូវប្រើកម្មវិធីណាមួយវិញអាចថា Scratch ដែរឬក៏កម្មវិធីផ្សេងទៀតព្រោះនៅសិង្ហបុរីយើងមានកម្មវិធីច្រើនប្រហែលជា16វគ្គសិក្សាយើងចង់ដឹងថាទៅមុខទៀតយើងធ្វើមួយណាប៉ុន្តែកំពុងស្ថិតនៅក្នុងការសិក្សានៅឡើយចា៎